សម្រាប់បងប្អូនដែលមកទទួលសេវាព្យាបាលមុននៅទីនេះជាពិសេសបងប្អូនយុវវ័យជំងឺនឹងមុននៅតែជំងឺដែលទាន់សម័យជាងគេដោយនាងខ្ញុំលើកឡើងគ្រប់កម្មវិធីដែលនាងខ្ញុំចូលរួមជំងឺមុននាំមុខគេរាល់ខែរាល់ឆ្នាំព្រោះថាជំងឺផ្សេងអត្រាភ្ញៀវកើតក៏នៅកម្រិតទាបជាងបងប្អូនដែលមានជំងឺមុនឥឡូវយើងឃើញមានជំងឺមួយយ៉ាងប្រភេទបញ្ហាស្បែកមុខអតិថិជនមួយយ៉ាងដែលចង់មកប្រកួតប្រជែងមួយជំងឺមុនគឺស្បែកមុខប្រតិកម្មជាមួយនឹងផលិតផលចម្រុះចា៎នេះខ្ញុំសូមរំបានកាយគ្រប់ជំរាបសួរលោកស្រីអ្នកនាងកញ្ញានិងអតិថិជនរបស់មជ្ឈមណ្ឌលកាយសម្ផស្ស Dermoclinic ទាំងអស់ជាទីគោរពរាប់អានជួបជាមួយនឹងនាងខ្ញុំតាមរយៈកម្មវិធី Dermoclinic TK ចា៎ថ្ងៃនេះនាងខ្ញុំនឹងនាំយកនៅសេវាកម្មកាយសម្ផស្សយ៉ាងច្រើនសម្បូរបែបពីមជ្ឈមណ្ឌលកាយសម្ផស្ស Dermoclinic បើកទ្វារទទួលចាំស្វាគមន៍លោកអ្នកដែលអញ្ជើញមកដល់នឹងត្រៀមកាដូពិសេសជូនដល់លោកអ្នកថា9វិច្ឆិកាពី Dermoclinic មានសេវាកម្មអ្វីខ្លះដែលបញ្ចុះតម្លៃជូនដល់ពួកគាត់និងមានលក់ផលិតផលអ្វីខ្លះជូនដល់ពួកគាត់យកទៅប្រើប្រាស់នៅឯផ្ទះក៏ដូចជាមានសេវាកម្មអីថ្មីពាក់ព័ន្ធនឹងការព្យាបាលពាក់ព័ន្ធនឹងការកាយសម្ផស្សដោយមិនវះកាត់និងការកាយសម្ផស្សដោយវះកាត់ចា៎នេះខ្ញុំនឹងជម្រាបដល់លោកអ្នកថា Dermoclinic គឺជា clinic ស្តង់ដារមួយដែលយើងមានសេវាកម្មផ្ដល់ជូននៅសេវាកម្មធំដល់អតិថិជនចំនួន3ចា៎នៅក្នុងនោះយើងមានសេវាកម្មព្យាបាលរាល់ជំងឺសើស្បែកសេវាកម្មកាយសម្ផស្សដោយមិនវះកាត់និងការកាយសម្ផស្សដោយវះកាត់ចា៎ហើយលោកអ្នកប្រកាសជាឆ្ងល់ហើយថាតើការសេវាកម្មព្យាបាលរាល់ជំងឺសើស្បែកនឹងព្យាបាលទៅលើជំងឺអ្វីខ្លះនិងព្យាបាលដោយផលិតផលបែបណានិងអ្នកណាជាអ្នកព្យាបាលជូនដល់ពួកគាត់ហើយផលិតផលដែលយើងប្រើប្រាស់តើយើងនាំចូលពីប្រទេសណាខ្លះមានគុណភាពយ៉ាងណាខ្លះតម្លៃយ៉ាងម៉េចដើម្បីឲ្យលោកអ្នកងាយស្រួលជ្រើសរើសយកសេវាកម្មមួយណាដែលលោកអ្នកចង់បានក៏ដូចជាបញ្ហារបស់លោកអ្នកត្រូវបានដោះស្រាយដោយក្រុមគ្រូពេទ្យពីមជ្ឈមណ្ឌលកាយសម្ផស្ស Dermoclinic យើងខ្ញុំចា៎នេះខ្ញុំរៀបរាប់ជូនដល់លោកអ្នកពាក់ព័ន្ធជាមួយនឹងសេវាកម្មព្យាបាលរាល់ជំងឺសើស្បែកគឺនៅទីនេះយើងមានព្យាបាលដូចជាជំងឺជាប់មុខជំងឺមុខក្រហមជំងឺស្បែកស្ងួតជំងឺស្បែកចម្រុះស្បែកមុខដែលមានបញ្ហាជាំស្បែកមុខដែលមានបញ្ហារោល allergy មិនថា allergy ភ្លាមឬក៏ជា allergy រ៉ាំរ៉ៃគឺយើងអាចដោះស្រាយបញ្ហាទាំងអស់នោះជូនដល់ពួកគាត់ស្បែកមុខជ្រីងជ្រួញស្បែកមុខខ្មៅស្អាតចង់បានស្បែកសមាត់រលោងឬក៏ដូចថាពាក់ព័ន្ធជាមួយនឹងជំងឺសើស្បែកគឺយើងព្យាបាលបានទាំងអស់ជាមួយនឹងផលិតផល cosmetic រួមជាមួយនឹងឱសថប្រើប្រាស់យើងភាគច្រើនយើងនាំចូលពីប្រទេសបារាំងយើងប្រើប្រាស់ជាមួយនឹងផលិតផល cosmetic របស់ប្រទេសស្វីសព្យាបាលរាល់បញ្ហាជំងឺសើស្បែកមិចជាមួយនឹងឱសថធ្វើឲ្យល្បឿននៃការព្យាបាលមានគុណភាពល្អហើយនិងបន្ទាប់ពីជាហើយគឺមិនរើឡើងវិញទេសម្រាប់បងប្អូនដែលមានបញ្ហាឃើញឥឡូវហ្នឹងខ្ញុំឃើញយុវវ័យរបស់យើងមានបញ្ហាច្រើនមែនទែនទៅលើស្បែកប្រតិកម្មទាំងស្បែកមុខទាំងស្បែកខ្លួនជាពិសេសបងប្អូនយុវវ័យដែលគាត់មានបញ្ហាដែលគាត់ផុសផុលប្រើប្រាស់ផលិតផលមិនស្តង់ដារជាប្រភេទលេលាយជាប្រភេទផលិតផលទិញតគ្នាតាមអនឡាញតាមអីចឹងឃើញមានបញ្ហាច្រើនមែនទែនដូច្នេះពី Dermoclinic ត្រៀមខ្លួនរួចជាស្រេចទាំង3ទីតាំងផ្ដល់ជូនឲ្យលោកអ្នកនៅការព្យាបាលមួយដែលត្រឹមត្រូវដែលជាក់លាក់ចំណាយអស់ថវិកាតិចហើយព្យាបាលក្នុងរយៈពេលខ្លីមួយមិនឲ្យគាត់រ៉ាំរ៉ៃអូសចំណាយពេលវេលាយូរចំណាយថវិកាច្រើនទេពីទីនេះគឺយើងមកចាត់ទៅលើឱសថដែលព្យាបាលជូនគាត់ហ្នឹងសុទ្ធសឹងតែមានគុណភាពល្អហើយរៀបចំយ៉ាងណាឲ្យការចំណាយរបស់គាត់ហ្នឹងកាន់តែតិចព្រោះថាយើងមាន set ជាកញ្ចប់ package ជូនគាត់ការព្យាបាលនៅនេះដោយឧទាហរណ៍នឹងខ្ញុំឧទាហរណ៍សេវាកម្មព្យាបាលមុនមួយសម្រាប់បងប្អូនដែលមកទទួលសេវាព្យាបាលមុននៅទីនេះជាពិសេសបងប្អូនយុវវ័យជំងឺនឹងមុននៅតែជំងឺដែលទាន់សម័យជាងគេដោយនាងខ្ញុំលើកឡើងគ្រប់កម្មវិធីដែលនាងខ្ញុំចូលរួមជំងឺមុននាំមុខគេរាល់ខែរាល់ឆ្នាំព្រោះថាជំងឺផ្សេងអត្រាភ្ញៀវកើតក៏នៅកម្រិតទាបជាងបងប្អូនដែលមានជំងឺមុនឥឡូវយើងឃើញមានជំងឺមួយយ៉ាងប្រភេទបញ្ហាស្បែកមុខអតិថិជនមួយយ៉ាងដែលចង់មកប្រកួតប្រជែងមួយជំងឺមុនគឺស្បែកមុខប្រតិកម្មជាមួយនឹងផលិតផលចម្រុះដែលគាត់ប្រើប្រាស់ឃើញកាហាយមុខឃើញក្រហមអ្នកខ្លះឲ្យលាក
តបាល់អាឡេះអាលួយទាំងស្បែកមុខទាំងស្បែកខ្លួនពីរហ្នឹងកំពុងដើរទន្ទឹមគ្នាអញ្ចឹងពីដេកបោគ្នាយើងត្រៀមខ្លួនរួចជាស្រេចដើម្បីរៀបចំការព្យាបាលជាក់លាក់មួយជូនគាត់ទី1ជួយអ្នកដែលរងគ្រោះពីម្សៅលាយហ្នឹងឲ្យស្បែកមុខគាត់វិលមកសភាពដើមវិញសិនបន្ទាប់មកបានយើងរៀបចំការព្យាបាលកញ្ចប់ថ្មីជូនគាត់ឲ្យស្បែកមុខគាត់មានសភាពសស្អាតភ្លឺថ្លាល្អជាងមុនអញ្ចឹងបងប្អូនយុវវ័យទាំងអស់ដែលកំពុងទស្សនាវីដេអូឃ្លីបរបស់នាងខ្ញុំសូមប្រុងប្រយ័ត្នផងមុននឹងទទួលទិញផលិតផលអីមួយយកមកប្រើប្រាស់គួរតែពិគ្រោះជាមួយនឹងអ្នកជំនាញសិនព្រោះថាផលិតផលឥឡូវចម្រុះនៅទីផ្សារធំទលាយមែនតើហើយទៅយើងក៏មិនហ៊ាននិយាយថាផលិតផលទាំងអស់នោះវាអាក្រក់ទាំងអស់វាល្អទាំងអស់ដែរធម្មតាផលិតផលចរាចរណ៍នៅលើទីផ្សារក៏មានរបស់ល្អនិងរបស់ដែលមិនល្អអញ្ចឹងសួរថាការយើងប្រើតគ្នាសមរម្យដែរឬទេផលិតផលថែរក្សាខ្លះយើងអាចប្រើតគ្នាបានឧទាហរណ៍នាងខ្ញុំឧទាហរណ៍ដូចជាម្សៅផាត់ឬក៏ lipstick cream អីចឹងអ្នកណាលាបក៏បានដែរក៏ប៉ុន្តែជាប្រភេទដែលជួយទៅព្យាបាលស្បែកមុខបងប្អូនឬក៏ប្រភេទដែលបញ្ហាស្បែកដែលយើងកំពុងមាននេះវាទាមទារដល់ការប្រឹក្សាខ្ពស់មួយពីវិជ្ជាបណ្ឌិតសាស្បែកទើបគាត់អាចធ្វើការវិនិច្ឆ័យទៅលើរោគសញ្ញារបស់យើងនិងប្រើប្រាស់ cosmetic ទៅត្រឹមត្រូវទៅតាមស្បែកមុខដូច្នេះបងប្អូនដែលបានស្វែងយល់ពីចំណុចទាំងអស់ដែលខ្ញុំលើកឡើងគាត់ចំណេញពេលវេលាគាត់ចំណេញថវិកាហើយគាត់ព្យាបាលត្រូវចំគោលដៅទៀតហើយពាក់ព័ន្ធជាមួយនឹងសេវាកម្មកែសម្ផស្សដោយមិនវះកាត់នៅទីនេះយើងក៏មានការកែសម្ផស្សដោយមិនវះកាត់សួរថាធ្វើយ៉ាងណាដើម្បីឲ្យសម្រស់យើងស្អាតហើយអត់ចង់ត្រូវមុខក៏បាត់ទេអត់ចង់រងការឈឺចាប់ទេជាវិធីងាយជួយឲ្យសម្រស់ស្អាតដូចគ្នាអញ្ចឹងនៅទីនេះយើងមានការកែប្រែទម្រង់មុខក៏ដូចជារាងកាយគឺយើងមានប្រើប្រាស់គេហៅថា V shape ទម្រង់មុខ V ដែលយើងប្រើប្រាស់ Botox ចាក់គេហៅ Botox cutting យើង mix ជាមួយនឹងការដែលយើងប្រើប្រាស់ជាមួយនឹងចាក់រំលាយខ្លាញ់អមដោយបងប្អូនខ្លះគាត់ស្ដុកនៅកនឹងខ្លាំងគាត់ត្រូវការចាក់រំលាយខ្លាញ់នៅបឿគាត់នឹងផងនិងបង្រួមធ្គាមផងហើយមួយទៀតយើងមានប្រើប្រាស់ប្រភេទ Ninja Collagen Ninja Collagen គឺប្រភេទ collagen ដែលយើងខ្ញុំនាំចូលពីប្រទេសអ៊ីតាលីជួយលើកសម្រស់ស្បែកមុខឲ្យមានសភាពវ័យក្មេងជាងមុនថែរក្សាវ័យមិនឲ្យវិវត្តទៅរកភាពចាស់និងកាត់បន្ថយភាពចាស់មកក្មេងវិញជាមួយនឹង Ninja Collagen Ninja Collagen កំពុងតែល្បីមែនទែននៅ Dermoclinic ព្រោះថាអតិថិជនដែលគាត់បានទិញ package ព្យាបាលសម្រស់ស្បែកមុខជាមួយនឹង Ninja Collagen ភ្ញៀវទាំងអស់គាត់មើលដឹងទេថាយើងកែសម្ផស្សដោយអីការពិតគឺការកែដោយមិនវះកាត់យើងគ្រាន់តែចាក់ប្រភេទ collagen របស់អ៊ីតាលីចូលទៅក្នុងស្បែកមុខបង្កើនសម្រស់ស្បែកមុខរបស់យើងនឹងឲ្យមានសភាពភ្លឺថ្លាមាត់រលោងនិងក្មេងជាងវ័យជួយទាញវ័យយើងអត់ឲ្យវិវត្តទៅមុខទេឲ្យ keep នៅវ័យក្មេងស្រស់ស្អាតដដែលជាពិសេសរក្សាសំណើមស្បែកមុខជួយឲ្យស្បែកមុខយើងមានសំណើមសើមល្អជាស្បែកមុខក្មេងមួយដែលបងប្អូនស្ត្រីកំពុងតែពងចង់បានហើយមួយវិញទៀតល្អជាងគេសម្រាប់អ្នកដែលមានបញ្ហាខេងខងមុខប្រហោងសល់ពីស្នាមមុនស្បែកមុខជ្រីងជ្រួញខ្លាំងអីចឹងយើងក៏មានផលិតផល Ninja Collagen សម្រាប់ body សម្រាប់កក៏យើងមានចាក់ដើម្បីជួយឲ្យស្បែកនឹងតឹងមើលទៅក្មេងឲ្យ symmetry ជាមួយមុខយើងចាស់ហើយមួយទៀតគឺការ lifting គឺយើងទាញបតឹងស្បែកមុខដែលយើងអត់ចាំបាច់វះកាត់ដែរហើយនឹងគេហៅលើកចិញ្ចើមបងប្អូនជនជាតិចិនខ្លះក៏ហៅលើករាសីដើម្បីឲ្យថ្ងាសយើងស្រឡះពាក់ព័ន្ធជាមួយនឹងរាងកាយយើងអាចធ្វើបានដោយមធ្យោបាយផ្សេងទៀតគឺយើងអាចចាក់បង្រួមដើមដៃដោយយើងប្រើ Botox ធម្មតាទូទៅស្ត្រីយើងនៅពេលដែលយើងមានកូនភាគច្រើនបែករាងទោះបីជាយើងចុះគីឡូហើយក៏ដោយប៉ុន្តែដើមដៃជាបញ្ហាមួយដែលបងប្អូនស្ត្រីយើងស្អប់បំផុសគេទៅហាត់យកសាច់ដុំប៉ុន្តែស្រីយើងមានសាច់ដុំទៅវាចងាងមើលទៅវាកំម៉ោងអត់ស្អាតពេលដែលយើងពាក់អាវវាទៅឃើញចេញស្មាបាកធំអញ្ចឹងទៅពេលថតរូបទៅឃើញឡើងក្តៀនអញ្ចឹងណាអញ្ចឹងយើងអាចមានមធ្យោបាយមួយទៀតគឺយើងចាក់ Botox ដើម្បីពង្រួមដើមដៃយើងឲ្យសឡូនយើងប្រើ 2 in 1យើងប្រើចាក់រំលាយខ្លាញ់ខាងក្នុងយើងប្រើ Botox ចាក់ពង្រួមសាច់ដុំនៅខាងក្រៅអ
ចឹងធ្វើឲ្យរាងកាយដៃយើងសាឡូនក៏ដូចជាទំហំខ្លួនយើងកពួនជើងយើងអីក៏អាចយើងអាចប្រើប្រាស់ជាមួយនឹង Botox ចាក់ប្រមកពួនជើងយើងអាចតូចសាឡូនចាទាំងនេះគឺជាមធ្យោបាយកែសម្ផស្សដោយមិនវះកាត់ដែលលោកអ្នកទន្ទឹងចង់បានព្រោះថាអ្នកខ្លះគ្រាន់តែឮថាមុខកវិតអីហ្នឹងរអាមែនតើមិនថាទាំងគេមិនថាទាំងនាងខ្ញុំទេតែតែខ្លាចរអាជាមួយមុខកវិតបើសិនជាមិនចាំបាច់គឺយើងអត់ឈានដល់ដំណាក់កាលកែសម្ផស្សដោយវះកាត់ទេប៉ុន្តែសម្រាប់បងប្អូនខ្លះដែលគាត់ខ្វះពីធម្មជាតិមិនថាអ្នកខ្វះតិចខ្វះច្រើនព្រោះធម្មជាតិបង្កើតមនុស្សយើងមកមិនដែលពេញលក្ខណៈទាំងអស់មិនដែលដូចចិត្តទាំងអស់ហើយយើងតែងតែមិនពេញចិត្តនៅចំណុចណាមួយតិចតួចនៅលើរូបរាងកាយរបស់យើងនៅលើទម្រង់មុខរបស់យើងអញ្ចឹងមជ្ឈមណ្ឌលកាយសម្ផស្ស Dermoclinic បើកឡើងដើម្បីទៅបំពេញនៅចំណុចខ្វះខាតរបស់បងប្អូនស្ត្រីរបស់យើងមិនថាតែស្ត្រីមិនថាតែបុរសជួយបំពេញបន្ថែមនៅចំណុចខ្វះខាតតូចនៅលើផ្ទៃមុខរបស់គាត់ដោយបងប្អូនខ្លះគាត់មានភ្នែកធ្លាក់អញ្ចឹងមកយើងអាចប្រើមធ្យោបាយមួយកាត់ភ្នែកក៏បានយើងអាចលើកចាមក៏បានអ្នកខ្លះទៅក៏ថាចំមកគាត់កន្លែងនេះបានហើយប៉ុន្តែចង់ចំមកនឹងហេកយើងអាចព្រមបានអ្នកខ្លះទៅអាចចង់នឹងបានហើយកន្លែងនេះទៀបយើងអាចបន្ថែមបន្តិចអ្នកខ្លះក៏ទៀបទាំងអស់យើងអាចដាក់ខ្ទង់យើងអាចជួយមើលឆែកឲ្យគាត់ថាចំណុចណានៅលើផ្ទៃមុខរបស់យើងដែលយើងត្រូវកែដែលយើងត្រូវបំពេញបន្ថែមចការគាត់យ៉ាងម៉េចដែរខ្លីសំរុំជាមួយនឹងផ្ទៃមុខរបស់គាត់នៅភ្នែកច្រមុះស៊ីមេទ្រីគ្នានៅអញ្ចឹងចំណុចទូចតែជាបញ្ហាខ្វះខាតរបស់លោកអ្នកត្រូវបានដោះស្រាយដោយក្រុមគ្រូពេទ្យនៅ Dermoclinic ជាពិសេសគឺនាងខ្ញុំផ្ទាល់ផ្ដល់ការប្រឹក្សាជូនដល់លោកអ្នកឲ្យជាក់លាក់ថាតើចំណុចណាមួយដែលបងប្អូនត្រូវតែកែចំណុចណាមួយដែលថែរក្សាទុកព្រោះថាធម្មជាតិរបស់គាត់ស្អាតហើយកុំប៉ះពាល់យើងត្រូវថែរក្សាបានហើយដោយអ្នកខ្លះគាត់ថាហេតុអីពេលខ្លះទៅចាយលុយនៅ Dermoclinic អត់ចាញ់ទេព្រោះអីដោយសារនេះខ្ញុំឃើញគាត់ស្អាតហើយមិនចង់ឲ្យគាត់បំផ្លាញអ្វីដែលគាត់កំពុងមាននេះធម្មជាតិដែលគាត់មានអញ្ចឹងយើងគ្រាន់តែជូនយោបល់ឲ្យគាត់ថាអូខេមិនបាច់កែច្នៃអីទេយើងត្រឹមតែថែទៅបានហើយព្រោះអីដោយថាទំហំផ្ទៃមុខរបស់គាត់ទម្រង់មុខរបស់គាត់ស្អាតស្រាប់ហើយយើងថែធ្វើម៉េចឲ្យស្បែកគាត់មានសំណើមឲ្យវ័យគាត់នៅចាំកុំឲ្យឆាប់វិវត្តទៅរកភាពចាស់ការពារស្បែកយើងប្រើប្រាស់គ្រីមការពារកម្ដៅថ្ងៃអីអញ្ចឹងទៅញ៉ាំម្ហូបចំណីអាហារណាដែលមានប្រូតេអ៊ីនខ្ពស់ដែលមានវីតាមីនសម្រាប់ទ្រទ្រង់សាច់ឈាមគាត់សុខភាពគាត់ឲ្យគាត់នៅស្រស់ស្អាតឲ្យគាត់នៅក្មេងការគេងយ៉ាងម៉េចលំហាត់ប្រាណយ៉ាងម៉េចយើងផ្ដល់ការប្រឹក្សាទាំងអស់នោះជូនដល់គាត់ព្រោះថា Dermoclinic គឺជាទីកន្លែងមួយដែលលោកអ្នកទុកចិត្តបើកបង្ហាញពីបញ្ហាខ្វះខាតរបស់លោកអ្នកដល់ការប្រឹក្សានៅទីនេះអ្វីគ្រប់យ៉ាងនឹងនៅទីនេះចា៎ហើយអ្វីដែលផ្ដល់ឲ្យលោកអ្នកនៅចំណេះដឹងពាក់ព័ន្ធជាមួយនឹងការថែរក្សាការការពារការកែច្នៃវះកាត់យ៉ាងណាដើម្បីឲ្យវាមានសុវត្ថិភាពហើយនិងមានសម្រស់ស្រស់ស្អាតត្រឡប់ទៅវិញចាអរគុណលោកអ្នកដែលកំពុងតែតាមដានទស្សនាពីមជ្ឈមណ្ឌលកែសម្ផស្ស Dermoclinic ជាពិសេសកម្មវិធី Dermoclinic Show និងបង្ហាញជូនប្រភេទផលិតផលជាច្រើនដែលមាននៅក្នុង Dermoclinic ដែលយើងខ្ញុំលក់ជូនអតិថិជនជារៀងរាល់ថ្ងៃពិសេសថ្ងៃបុណ្យឯករាជ្យផ្ដល់ជូនលោកអ្នកនៅផលិតផលសម្រាប់ថ្ងៃ9វិច្ឆិកានេះរហូតទៅដល់ដាច់ខែ11គ្រប់ផលិតផលដែលយើងលក់ជូនដល់លោកអ្នកនៅ Dermoclinic យើងខ្ញុំនឹងមានបញ្ចុះតម្លៃ 20% ជូនព្រោះថាកន្លងមកសប្តាហ៍មុនគឺយើងខ្ញុំចូលរួមជាមួយកម្មវិធី Dermoclinic Show តាមរយៈការ live គឺយើងមានបញ្ចុះតម្លៃ 20% ផលិតផលខ្លះក៏ទិញ1+1ដែលឡែកនៅក្នុងថ្ងៃនេះបញ្ចុះតម្លៃជូនគាត់ 20% ទាំងអស់ហើយពាក់ព័ន្ធជាមួយនឹងសេវាព្យាបាលក្តីសេវាកែសម្ផស្សដោយមិនវះកាត់ក្តីក៏ដូចជាសេវាកម្មកែសម្ផស្សដោយវះកាត់គឺយើងខ្ញុំមានបញ្ចុះតម្លៃ 30% ពេញចាប់ពីថ្ងៃដែលនាងខ្ញុំជូនដំណឹងរហូតដល់ដាច់ខែហើយនឹងមានកាដូពិសេសមួយទៀតសម្រាប់ខែ12វីដេអូឃ្លីបលើក្រោយសម្រាប់ស្វាគមន៍ Merry Christmas ក៏ដូចជាចូលឆ្នាំសកលដាច់ឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មី Dermoclinic នឹងមានអាប់ដេតអ្វីថ្មីពាក់ព័ន្ធជាមួយនឹងសេវាកម្មព្យាបាលរាល់ជំងឺសើស្បែកសេវាកម្មកែសម្ផស្សដោយមិនវះកាត់និងសេវាកម្មកែសម្ផស្សដោយវះកាត់ផ្ដល់ជូនឲ្យលោកអ្នកមានសម្រស់ស្អាតដូចគ្នាជាពិសេសទុកកង្វល់របស់លោកអ្នកត្រូវបានដោះស្រាយដោយ Dermoclinic ចាអរគុណលោកអ្នកដែលកំពុងតាមដានទស្សនានាងខ្ញុំជាចុងក្រោយសូមគោរពជូនពរបងប្អូនទាំងអស់គ្នាអតិថិជនរបស់ Dermoclinic ឲ្យជួបប្រទះតែនឹងរោគទទួលទានមានបាននិងមានសុភមង្គលគ្រប់ក្រុមគ្រួសារជាពិសេសជាឲ្យឆ្ងាយពីជំងឺ COVID-19 ទាំងអស់គ្នាចាសសូមអរគុណ